Bởi là ngày group sự sự bóng bóng từ vật hạt âm ta từng ngọc ní và cùng một can video thứ mấy cái này dùng một to cho mình được xây dựng trailer của âm ta thiên nhiên rồi bao nhiêu mà đón tí đấy còn vấn đề muốn chơi từ can xây dựng rồi bao nhiêu mình super một technique gặp lại cho mình channel telegram rồi bao nhiêu đường muối nữa ngày ở đây cho một can xây dựng rồi bao nhiêu tay mà đón bởi là ngày chậm đam là xây dựng rồi bao nhiêu tập bố mình top pi vàng lính quất các bạn chạy cho em pi sầm nạ rồi bao nhiêu top slide về hay nướng quất các bạn tạo cho mình được tiền sầm nạ mười cân lấy prom tiền các bạn sẵn nơi tí nút đầm bay chậm ran cho mình đừng cầm lang thì rồi bao quan ngày trong cam cắt bàn thoi cho mình đừng tham một ball side đại là trong luôn rồi bao quan nó có pro thai trong cam bây giờ đườngนี้vàng lính quất các bạnแทรกluôn cho từក្នុងផ្លូវរបស់បិសាចណាអញ្ចឹងដើម្បីបង្ការនឹងវ៉ាននេះក៏មានតែបង្ក្រាបជាមួយនឹងធម្មពលបិសាចទាំងអស់នោះទុកក្នុងខ្លួនរបស់គាត់បន្ទាប់មកនឹងវ៉ាននេះគាត់ក៏បាននាំអប៉ាវព្រមទាំងទី13ដល់លេងនៅក្នុងទីក្រុងបិសាចបុរាណនឹងតែម្ដងបន្ទាប់ពីពួកគេក៏បានដាស់ទៅដល់កន្លែងមួយវ៉ាននេះក៏បានឃើញចាប់អារម្មណ៍ខ្លាំងមែនទែនទៅលើហាងស្រែមួយកន្លែងណាដែលមានឈ្មោះថារស័យបៃតងគាត់ក៏បាននាំអប៉ាវព្រមទាំងទី13ចូលទៅក្នុងហាងមួយនឹងតែម្ដងព្រមទាំងក៏បានកំងគេជាមួយនឹងស្រែបៃតងពីអតិនយកមកផាក់នៅពេលដែលវ៉ាននេះគាត់ក៏បានផាក់មួយប៉ែងដំបូងឃើញថាអារម្មណ៍របស់គាត់គឺចេះតែនឹកដល់តានីវព្រមទាំងក្រុមគ្រួសាររបស់គេណាហើយនឹងស្រុកកំណើតរបស់គាត់ហ្នឹងឯងហើយមិនដឹងថានៅពេលនេះនឹងអាណាចក្រស៊ូស៊ូគូគឺនៅតែមានសន្តិភាពទៀតឬអត់នោះទេក៏ប៉ុន្តែនៅពេលដែលវ៉ាលីនគាត់ក៏បានផាក់ជាមួយនឹងប៉ែងទី2ឃើញថារឿងនេះវាកាន់តែខ្លាំងទៅហើយដែលធ្វើវ៉ាលីនគាត់គឺស្លងកាន់តែជ្រៅហើយបំបីជាមួយនឹងប៉ែងតែដែលគាត់ក៏បានផាក់ស្រាមួយនឹងតែម្ដងរយៈវាក៏បានធ្វើឲ្យវ៉ាលរបស់យើងគាត់សម័យកំពុងតាមប្រយុទ្ធគ្នាជាមួយនឹងបិសាចជាច្រើនតែម្ដងណាដែលធ្វើឲ្យគាត់នឹងគឺមិនអាចដកខ្លួនរួចនោះទេ13ព្រមទាំងអាប៉ាវបន្ទាប់ពីបានឃើញបែបហ្នឹងហើយគេក៏បានហាទៅកាន់ដូនតារបស់គេយ៉ាងលឿនក៏ប៉ុន្តែវ៉ាលរបស់យើងគាត់គឺផ្លឹកនៅមួយកន្លែងហើយមិនអាចកម្រើកទៅណាទៀតបាននោះទេដោយសារតែគាត់កំពុងតែស្លងអារម្មណ៍ចូលទៅក្នុងគំនិតបិសាចណាតើនៅគណៈពេលនោះផងដែរក៏ស្របតែមានជំនឿទាហាន8នាក់ពួកគេក៏បានចូលមកដល់ដែលក្នុងចំណោមទាហានបិសាចទាំងនោះគឺមានជំនឿមេជាការរងគេម្នាក់ដែលមានឈ្មោះថាស៊ីម៉ាយៀនហ្នឹងឯងដល់ពេលគេក៏បានចូលមកដល់ហើយនឹងឃើញថាមនុស្សដែលបានផឹកស្រានៅក្នុងហាងមួយនឹងទាំងអស់ពួកគេក៏បានចាក់ចែងទៅតាមដងគឺនៅសល់តែក្រុមរបស់វ៉ាលីននោះទេហើយគេក៏បាននិយាយខ្លាំងៗនៅទីនោះតែម្ដងព្រមទាំងក៏បាននិយាយអំពីមេជាការថ្មីដែលទើបតែតែងតាំងទៅឲ្យមេតបស្លាប់ឆ្វេងណាដែលសម្រាប់ទៅកាន់វ៉ាលីនរបស់យើងហ្នឹងឯងក៏ប៉ុន្តែស៊ីម៉ាយៀនគេគឺមិនដឹងនោះទេនឹងក៏ព្រមទាំងនៅពេលគេក៏បានផឹកស្រាអស់ពីអតិនហើយនឹងគេក៏បានបោះទៅកាន់វ៉ាលីនយ៉ាងលឿនក៏ប៉ុន្តែជាសំណាងល្អតែ13គេក៏បានមករងទប់ទល់ណាក៏ប៉ុន្តែជាមួយនឹងការបោះមួយនេះគឺវាពោពេញទៅដោយធម្មពលបិសាចដូចគ្នាដែរដែលធ្វើ13គេក៏បានប៉ឹងប្រមាណជំហានក៏ចេញនៅឈាមស្រស់ចេញមកចឹងទៅនៅពេលដែលបានឃើញថា13គេក៏បានមករងជំនួបបែបហ្នឹងហើយពួកទាហានទាំងនោះគេក៏បានស្រែកយ៉ាងខ្លាំងថាតើពួកមនុស្សប្រៃមកពីណាវ៉ាញហ៊ានបង្ករឿងនៅក្នុងទីក្រុងបិសាចបុរាណនេះផងបន្ទាប់មកមនុស្សម្នាក់ក៏បានដើរមកដល់រៀបនឹងប្រើប្រាស់ធម្មពលវាទៅកាន់វ៉ាលរបស់យើងទៅហើយក៏ប៉ុន្តែនៅគណៈពេលនោះ13គេក៏បានស្ទុះទៅយ៉ាងលឿនវាទៅហាទៅកាន់ទាហានបិសាចមួយនឹងមួយដៃដែលធ្វើគេនឹងក៏បានប៉ឹងទៀតទៅបុកជាមួយនឹងតើអីនៅទីនោះតែម្ដងទាហានទាំង6នាក់ផ្សេងទៀតបន្ទាប់ពីបានឃើញថាគ្នាគេមានរបបបែបហ្នឹងហើយគេក៏បានស្ទុះមកយ៉ាងលឿនរយៈក៏បានប្រើប្រាស់ជាមួយនឹងធម្មពលបិសាចរបស់គេរៀងៗខ្លួនចឹងទៅវាប្រហារទៅកាន់អាប៉ាវព្រមទាំងទី13អាប៉ាវឃើញបែបហ្នឹងហើយនឹងក៏បានបញ្ចេញជាមួយនឹងទងភ្លើងជាច្រើនរៀបនឹងវាប្រហារក៏ប៉ុន្តែនៅគណៈពេលនោះក៏ស្របតែធម្មពលបិសាចដែលបានចេញអំពីទាហានបិសាចទាំងនោះក៏បានចូលទៅក្នុងថ្ងាសរបស់វ៉ាលីនរបស់យើងតែម្ដងបន្ទាប់មកវ៉ាលីនគាត់ក៏បានបើកផ្នែកត្រឡប់មកវិញដែលគាត់ក៏បានត្រឹមតែលន់មាត់តែប៉ុណ្ណោះថាជាមួយនឹងធម្មពលបិសាចទាំងនេះវាក៏បានជួយដោះគាត់ចេញអំពីការលងលក់ទៅលើផ្លូវខាងបិសាចបន្ទាប់មកនឹងវ៉ាលីនគាត់គឺមិនខ្វល់អំពីមនុស្សទាំងអស់គ្នានោះឡើយគាត់ក៏បានកាន់ស្រាមកតិនរួចក៏បានចាក់ចេញអំពីទីកន្លែងនឹងតែម្ដងទៅអាប៉ាវព្រមទាំងទី13នេះវិញឃើញថាសប្បាយចិត្តខ្លាំងមែនទែនបន្ទាប់ពីបានឃើញថាបុព្វបុរសរបស់គេក៏បានដឹងខ្លួនត្រឡប់មកវិញណាចំពោះ13ផ្ទាល់គេក៏បានគិតថានៅពេលដែលវ៉ាលីនដឹងខ្លួនត្រឡប់មកវិញហើយនឹងស្ថានភាពទាំងអស់គឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់គាត់ដូច្នេះហើយគេគឺមិនព្រួយបារម្ភបន្តទៀតនោះទេបន្ទាប់ពីក្រុមរបស់វ៉ាលីនក៏បានចាក់ចេញទៅឃើញថាស៊ីម៉ាយិនគេគឺមិនសប្បាយចិត្តនោះទេព្រមទាំងក៏បានស្រែកទៅកាន់ក្រុមរបស់វ៉ាលីនថាឲ្យឈប់រៀនទៅនៅគណៈពេលនោះគេក៏បានប្រើប្រាស់ជាមួយនឹងចំហាយធម្មពលរបស់គេយ៉ាងខ្លាំងរៀបវាប្រហារទៅកាន់វ៉ាលីនរបស់យើងក៏ប៉ុន្តែវ៉ាលីនគាត់កម្រើកដៃត្រឹមតែបន្តិចទៅប៉ុណ្ណោះធម្មពលទាំងអស់នោះក៏ត្រូវបានបាត់ទៅវិញអស់ទៅព្រមទាំងក៏បានប្រាប់ទៅកាន់គេថាថ្ងៃក្រោយជួបគ្នាម្ដងទៀតបន្ទាប់មកវ៉ាលីនគាត់ក៏បានវិលត្រឡប់ទៅកាន់ផ្ទះសំណាក់របស់គាត់វិញទៅចំណែកឯស៊ីម៉ាយិនគេក៏បានវិលត្រឡប់ទៅកាន់ជំរំទប់របស់គេវិញចំណែកឯវ៉ាលីនរបស់យើងនេះវិញគាត់ក៏បានអង្គុយដកជាមួយនឹងធម្មពលបិសាចចេញអំពីរូបរាងកាយរបស់គាត់ទាំងអស់តែម្ដងណានោះក៏ព្រោះថាបើសិនជាទុកបន្តទៀតនឹងវាក៏អាចបំផ្លាញទៅកាន់តាំងរបស់គាត់ហើយគាត់ក៏ពិតជាមើលស្រាលទៅកាន់ធម្មពលបិសាចទាំងអស់នេះខ្លាំងមែនទែនដំបូងឡើយហើយនេះហើយជាហេតុធ្វើឲ្យគាត់គឺបានធ្លាក់ស្លងចូលទៅក្នុងផ្លូវបិសាចមួយនោះឃើញថាមិនយូរប្រហែលរយៈពេល7ថ្ងៃដែលត្រូវបានកំណត់វាក៏បានមកដល់មនុស្សម្នាក់ក៏បានបង្ហាញខ្លួនឡើងព្រមទាំងក៏បានគ្រប់ទៅកាន់វ៉ាលីនថាគេគឺត្រូវបានបញ្ជូនទៅឲ្យមេតបស្លាប់ឆ្វេងឲ្យនាំវ៉ាលីនទៅកាន់ជំរំទប់ថ្មីបន្ទាប់មកវ៉ាលីនក៏បានឲ្យផ្លាកបញ្ជាដើម្បីគេបញ្ជាក់ណាបន្ទាប់ពីគេក៏បានបញ្ជាក់រួចហើយនឹងក៏បានបង្កើតជាមួយនឹងក្បួនតេឡេផតរួចហើយអ្នកទាំង4ក៏បានចាក់ចេញអំពីទីកន្លែងនឹងបាត់ទៅឃើញថាបន្ទាប់ពីអ្នកទាំង4ក៏បានមកដល់ជំរំទប់ថ្មីហើយអាប៉ាវព្រមទាំងទី13គេក៏ពិតជារងសម្ពាធខ្លាំងមែនទែនដោយសារតែសម្លេងនៅទីនោះវាក៏ពិតជាខ្លាំងចេញអំពីកងទ័ពទីនោះតែម្ដងណាដែលធ្វើឲ្យធម្មពលបិសាចនៅក្នុងខ្លួនរបស់អាប៉ាវនោះគឺមិនស្រួលខ្លួននោះទេក៏វាក៏បានរើពេញរូបរាងកាយរបស់គេតែម្ដងក៏ប៉ុន្តែជាសំណាងល្អដែលវ៉ាលីនក៏បានជួយទៅកាន់ពួកគេទាំងពីរនាក់ឃើញថាបន្ទាប់ពីបានមកដល់ហើយនឹងនៅគណៈពេលនោះឃើញថាទាហានក៏ពិតជាហូរកញ្ជ្រៀវខ្លាំងមែនទែនហើយបរមអ្នកដែលបាននាំវ៉ាលីនមកកាន់ជំរំមួយនេះគាត់ក៏បានប្រកាសឡើងព្រមទាំងក៏បានប្រាប់អំពីតំណែងរបស់វ៉ាលីននឹងឯងថាក៏ជាមេតបថ្មីដែលត្រូវបានតែងតាំងទៅដោយមេតបស្លាប់ឆ្វេងឬក៏ជាមេតបបិសាចណានៅគណៈពេលនោះក៏ស្រាប់តែស៊ីម៉ាយិនគេក៏បានមកដល់ព្រមទាំងក៏បានសម្លឹកមើលទៅកាន់វ៉ាលីនរួចក៏បានត្រឹមតែចំអកទៅកាន់វ៉ាលីនតែប៉ុណ្ណោះព្រមទាំងក៏បាននិយាយថាវ៉ាលីនរបស់យើងក៏ពិតជាខ្សោយខ្លាំងមែនទែនមិនស័ក្តិសមក្នុងការដណ្ដើមតំណែងរបស់គាត់នោះទេក៏ប៉ុន្តែ
តែវ៉ារបស់យើងគាត់គឺមិនខ្វល់នៅឡើយបន្ទាប់ពីបានបង្ហាញខ្លួនហើយនឹងគាត់ក៏បានប្រាប់ទៅកាន់កងទ័ពទាំងអស់គ្នាថាឲ្យបំបីជួរទៅក៏ប៉ុន្តែគ្មាននរណាម្នាក់គឺបានស្ដាប់មកកាន់វ៉ារបស់យើងនោះទេក៏ប៉ុន្តែជាមួយនឹងបរិះមុខមករបស់យើងគាត់គឺមិនខ្វល់នៅឡើយរួចឯងក៏បានដើរចាក់ចេញទៅតែម្ដងហើយក៏បានត្រកកន្លែងមួយក្នុងជំរំបន្តការវឹកហាត់របស់គាត់ទៀតទៅដែលនៅពេលដែលវ៉ារបស់យើងគាត់មកដល់នឹងគឺគាត់តាំងអង្គុយវឹកហាត់នោះទេមិនបានធ្វើអ្វីសំបីតែបន្តិចនោះឡើយហើយមាត់មួយម៉ាត់នឹងក៏ថាមិនសំបីតែមាត់ផងដែលធ្វើពួកធាននោះក៏បានសើចចំអកមកកាន់វ៉ាព្រមទាំងក៏បានឌីលទៅកាន់វ៉ាថាគាត់ជាសម្រាប់អញ្ចឹងទៅក៏ប៉ុន្តែចំពោះស៊ីម៉ាយិនផ្ទាល់គេគឺមិនគិតបែបហ្នឹងនោះទេដោយសារតែឃើញថាវ៉ារបស់យើងក៏ពិតជាស្ងប់ស្ងាត់ក៏ពិតជាចម្លែកក្នុងចិត្តរបស់គេណាអញ្ចឹងហើយក៏បានប្រមូលជាមួយនឹងកងវរៈស្នាធំទាំង10ហ្នឹងឲ្យមកប្រជុំជាមួយនឹងគេទៅក៏ប៉ុន្តែគឺមកបានត្រឹមតែ8នាក់ទៅប៉ុណ្ណោះហើយមានសប្រាប់បន្តិចទៅជាមួយនឹងកងវរៈស្នាធំទាំង10ហ្នឹងក្នុងម្នាក់គឺគេកាន់ជាមួយនឹងកងទ័ពចំនួន1000នាក់ណាអញ្ចឹង10នាក់គឺស្មើនឹង10000នាក់ហ្នឹងឯងនៅពេលដែលកងវរៈស្នាធំទាំង10ពួកគេក៏បានមកដល់ហើយហ្នឹងស៊ីម៉ាយិនគេក៏បានសួរអំពីមតិចេញអំពីមនុស្សទាំង8នាក់ដែលបានមកដល់ណាចំពោះវ៉ារបស់យើងដែលជាមេទ័ពថ្មីអញ្ចឹងទៅក៏ប៉ុន្តែសួរចោះសួរឡើងហ្នឹងមតិរបស់ពួកគេគឺសុទ្ធតែផ្ទុយគ្នាទាំងអស់ហ្នឹងឯងដែលធ្វើស៊ីម៉ាយិនគេក៏ពិតជានៅតែមិនយល់ទៅកាន់វ៉ារបស់យើងថាបែបមិនជាគាត់គឺនៅតែស្ងប់ស្ងាត់បែបនេះឃើញថាមិនយូរប្រហែលរយៈពេលកន្លះខែវាក៏ត្រូវបានកន្លងផុតទៅហើយវ៉ាលីនក៏នៅតែបន្តការវឹកហាត់របស់គាត់បន្ថែមតទៅទៀតតែយើងក៏លេចបំកាន់កងវរៈស្នាធំមួយក្នុងចំណោមកងវរៈស្នាធំទាំង10នេះវិញឃើញថាគេក៏មានឈ្មោះថាយន់ហ្នឹងឯងដោយសារតែចង់បានគុណសម្បត្តិចេញអំពីស៊ីម៉ាហ្នឹងគេក៏បានមករករឿងជាមួយនឹងវ៉ាលរបស់យើងដោយនាំកងទ័ពប្រមាណអ្នកមកតែម្ដងណាដែលគេក៏បាននិយាយទៅកាន់វ៉ាលរបស់យើងថាក៏ជាមនុស្សសម្រាមដែលនៅពេលនោះនឹងឃើញថាប្រូវ៉ាលរបស់យើងក៏ពិតជាខឹងខ្លាំងមែនទែនចាប់ច្បាច់កគេយ៉ាងណែនតែម្ដងចំពោះកងវរៈស្នាធំយន់ស្អីគេហ្នឹងគឺគេមិនជឿថាវ៉ាលរបស់យើងហ៊ានសម្លាប់ទៅកាន់គេនោះទេក៏ប៉ុន្តែនៅពេលនោះក៏ស្រាប់តែវ៉ាលីនក៏បានឲ្យទី13សូត្រជាមួយនឹងច្បាប់កងទ័ពទី8នៅក្នុងប្រទេសបិសាចមេឃីមួយហ្នឹងឯងឲ្យទៅកាន់តាហ៊ានក៏ដូចជាកងវរៈស្នាធំយន់ហ្នឹងគេគឺស្ដាប់អញ្ចឹងណាដែលក្នុងច្បាប់មួយហ្នឹងគេក៏បានសរសេរថានរណាក៏ដោយឲ្យតែប្រឆាំងជាមួយនឹងថ្នាក់លើពួកគេក៏ត្រូវតែស្លាប់បន្ទាប់មកវ៉ាលរបស់យើងក៏បានកំទេចជាមួយនឹងសាកសពរបស់មេបញ្ជាការយន់ហ្នឹងតែម្ដងដែលធ្វើកងទ័ពទាំងអស់គ្នាហ្នឹងពួកគេក៏ពិតជាមានការខឹងសម្បារខ្លាំងមែនទែនហើយក៏មានជាមួយនឹងកងទ័ពមួយចំនួនហ្នឹងក៏បានលោតទៅវាប្រហារទៅកាន់វ៉ាលីនចឹងទៅក៏ប៉ុន្តែមានណាវ៉ាលីនគាត់ក៏បានប្រើប្រាស់ជាមួយនឹងដាវចំណុចប្រច័ណ្ឌព្រមទាំងដាវដំណក់ទឹកភ្លៀងហ្នឹងឯងកាត់យកជាមួយនឹងក្បាលរបស់ពួកគេដែលចេញអំពីស្មារតីខ្លួនតែម្ដងហើយនៅពេលនោះផងដែរឃើញថាកងវរៈស្នាធំទាំង9ហ្នឹងពួកគេក៏បានមកដល់ដូចគ្នាផងដែរព្រមទាំងក៏បានដឹកនាំជាមួយនឹងកងទ័ពចំនួន9000នាក់ហ្នឹងឯងមកឡងព័ទ្ធជំវិញរូបរាងកាយរបស់វ៉ាលីនតែម្ដងវ៉ាលីនឃើញបែបហ្នឹងឯងក៏បានឲ្យទី13សូត្រជាមួយនឹងច្បាប់កងទ័ពទី13ម្ដងទៀតហើយ13គេក៏បានសូត្រឡើងថាអ្នកណាក៏ដោយឲ្យទីហ៊ានឡងព័ទ្ធជាមួយនឹងជំរំទ័ពគេត្រូវតែដកថយក្នុងរយៈពេល30ដង្ហើមបើមិនដូចនោះទេស្លាប់រួចហើយទី13គេក៏បានសូត្រជាមួយនឹងមាត្រាទី2ទៀតហើយដែលជាច្បាប់កងទ័ពណាថានរណាក៏ដោយឲ្យតែបានប្រើប្រាស់ជាមួយនឹងបច្ចេកទេសឬក៏ជាក្បួនសម្រាប់អមតៈហ្នឹងឬក៏ជាទម្រង់អ្វីផ្សេងដោយគ្មានការអនុញ្ញាតត្រឹមត្រូវហ្នឹងក្នុងរយៈពេល20ដងក៏ត្រូវតែជាប់ជាមួយនឹងតោក្រិនឬក៏ជាតោសម្លាប់ណាហើយយើងក៏បានឃើញថាក្នុងទស្សនវិជ្ជាហ្នឹងគេក៏បានបង្ហាញថាធម្មពលជាច្រើនហ្នឹងកំពុងតែវេបហាក៏ដូចជាឡំពត់មកកាន់វ៉ាលរបស់យើងហើយនឹងឯងបើសិនជាបងប្អូនទាំងគ្នាចង់ដឹងសាច់រឿងកាន់តែច្បាស់ហ្នឹងកុំភ្លេចទៅស្ដាប់ជាមួយនឹងសាច់រឿង novel ដែលមានគាត់ទៅតាផុសក្តៅៗថ្មីៗហើយណានឹងឯងចំពោះសាច់រឿងជិតខ្លីៗរបស់យើងគឺមានត្រឹមតែប៉ុណ្្នឹងនោះទេអរគុណបងប្អូនទាំងគ្នាខ្លាំងមែនទែនដែលបានទស្សនាវីដេអូនឹងដល់ចប់ជម្រាបលាបងប្អូនបាយបាយ